លោកឧត្តមសេនីយ៍ឯកជួននរិនករណីឃាតកម្មចិនសម្រាប់ជនជាតិចិនគ្នាឯងរួចដាក់ក្នុងរថយន្តយកទៅប្លង់ចោលនៅខណ្ឌដង្កោពេលនេះកម្លាំងនគរបាលកំពុងតាមស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់បំផុតតាមចាប់ជនដៃដល់កាលពីយប់ថ្ងៃទី29ខែឧសភាឆ្នាំ2026កន្លងទៅនៅក្នុងខណ្ឌដង្កោមានហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយក្រោយពលរដ្ឋប្រទះឃើញសពជនជាតិចិនម្នាក់ដែលត្រូវបានគេយកទៅប្លង់ចោលដែលព័ត៌មាននេះត្រូវបានគេចែកចាយជាពិសេសជនជាតិចិនបានយកទៅបង្ហោះយ៉ាងច្រើននៅក្នុងបណ្ដាញសង្គម WeChat និងបណ្ដាញសង្គមផ្សេងទៀតដែលនាំឲ្យមានជនជាតិចិនមួយចំនួនគិតមិនល្អទៅលើស្ថានភាពសន្តិសុខនៅក្នុងស្រុករបស់យើងជាមួយព័ត៌មានដ៏រស័ព្ទនេះកម្លាំងនគរបាលរាជធានីភ្នំពេញកំពុងសហការជាមួយនឹងកម្លាំងនគរបាលជំនាញនៃអគ្គស្នងការដ្ឋាននគរបាលជាតិក្រោមការបញ្ជាផ្ទាល់របស់នាយឧត្តមសេនីយ៍សតថេតអគ្គស្នងការនគរបាលជាតិនិងលោកឧត្តមសេនីយ៍ឯកជួននរិនស្នងការនគរបាលរាជធានីភ្នំពេញបាននឹងកំពុងបើកការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ដើម្បីតាមចាប់ក្រុមជនដៃដល់ដែលជាជនជាតិចិនគ្នាឯងមកកាត់ទោសតាមច្បាប់សូមបញ្ជាក់ថាជនរងគ្រោះគឺជាជនជាតិចិនដែលត្រូវបានឃាតករសម្លាប់ហើយដឹកយកមកប្លង់ចោលក្នុងរថយន្តព្រុសពណ៌សពាក់ស្លាកលេខភ្នំពេញ 2BH 1311នៅចំណុចដីវាលមួយកន្លែងក្នុងភូមិបាគូសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញនៅរសៀលថ្ងៃទី3ខែមិថុនាឆ្នាំ2026នេះលោកឧត្តមសេនីយ៍ឯកជួននរិនបានប្រាប់អ្នកសារព័ត៌មានថាករណីឃាតកម្មដែលជនជាតិចិនសម្លាប់ជនជាតិចិនគ្នាឯងរួចដាក់ក្នុងរថយន្តព្រុសប្លង់ចោលនៅខណ្ឌដង្កោរាជធានីភ្នំពេញសមត្ថកិច្ចជំនាញនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកំពុងសហការជាមួយនឹងនាយកដ្ឋានជំនាញចំណុះអគ្គស្នងការដ្ឋាននគរបាលជាតិធ្វើការស្រាវជ្រាវតាមចាប់ខ្លួនជនសង្ស័យហើយ